ជារឿយៗខ្ញុំតែងតែទទួលបាននៅការពិគ្រោះយោបល់ក៏ដូចជាសំណួរដែលបងប្អូនយើងចោទសួរខ្ញុំសួរថាតើធ្វើយ៉ាងម៉េចទើបស្គាល់ខ្លួនឯងច្បាស់ធ្វើយ៉ាងម៉េចទើបដឹងថាខ្លួនឯងប្រកែកអីខ្លួនឯងចូលចិត្តអីខ្លួនឯងស្រឡាញ់អីហើយតើធ្វើយ៉ាងម៉េចទើបរីកចម្រើននិងជោគជ័យលឿនបាទនៅក្នុងខ្សែវីដេអូនេះខ្ញុំនឹងធ្វើការចែករំលែកតទៅជាមួយនឹងចម្លើយឆ្លើយតបជាមួយនឹងសំណួរដែលសួរថាតើខ្ញុំជាអ្នកណាគេតើអ្នកជាអ្នកណាគេដោយសារតែការមិនស្គាល់ខ្លួនឯងការមិនដឹងថាតើខ្លួនឯងជាអ្នកណាយើងជួបនៅរឿងជាច្រើននៅក្នុងជីវិតអាចថាយើងពិបាកនៅក្នុងការកសាងភាពរីកចម្រើនភាពជោគជ័យអាចថាយើងពិបាកនៅក្នុងការកសាងទ្រព្យសម្បត្តិពិសេសគឺប្រាក់ចំណូលអាចថានៅក្នុងក្រុមហ៊ុនអាជីវកម្មឬក៏នៅពេលដែលយើងប្រកបកិច្ចការអ្វីមួយកិច្ចការដែលយើងធ្វើយើងមិនបានធ្វើនៅក្នុងកម្រិតមួយដែលល្អប្រសើរធៀបជាមួយនឹងអ្នកដទៃហើយបន្តមកទៀតករណីខ្លះនៅពេលដែលយើងអត់ទាន់ស្គាល់ខ្លួនឯងបាទទោះបីយើងជោគជ័យឬក៏មិនជោគជ័យមានលុយតិចឬក៏មានលុយច្រើនបាទអត់មានអីខុសប្លែកគ្នាទេដែលជារឿយៗមនុស្សដែលមិនស្គាល់ខ្លួនឯងគាត់មាននៅបញ្ហាផ្លូវចិត្តគាត់មាននៅការព្រួយបារម្ភគាត់មាននៅការភិតភ័យគាត់មានអារម្មណ៍នៅការភ័យខ្លាចហើយជាទូទៅគាត់មិនមានអារម្មណ៍សប្បាយចិត្តអញ្ចឹងបានយើងសង្កេតឃើញថាបើសិនជាមនុស្សម្នាក់គាត់មិនស្វែងយល់ខ្លួនឯងច្បាស់មិនដឹងថាខ្លួនឯងជាអ្នកណាលុយមិនអាចដោះស្រាយបញ្ហាគាត់បានទេបើសិនជាគាត់គឺជាមនុស្សដែលមិនស្គាល់ខ្លួនឯងមិនដឹងថាជាអ្វីមិនដឹងថាអ្វីមួយដែលជាប្រភពនៃភាពសុខរីករាយនិងប្រភពនៃសុភមង្គលក្នុងជីវិតរបស់គាត់លុយមិនអាចជួយឲ្យគាត់មានសុភមង្គលបានទេលុះណាតែគាត់គឺជាមនុស្សដែលយល់ច្បាស់ពីខ្លួនឯងថាតើខ្លួនឯងជាអ្នកណាគេមានជ្រុងពីរធំធំតកតងជាមួយនឹងការស្វែងយល់ខ្លួនឯងបើចំណែកទីមួយដែលសំខាន់បំផុតគឺតកតងជាមួយនឹងការដឹងនៅអ្វីមួយដែលមាននៅក្នុងបេះដូងរបស់យើងថាតើយើងស្រឡាញ់យើងចូលចិត្តអីយើងជាអ្នកណាគេពិតប្រាកដហើយជ្រុងទី2ដែលសំខាន់បំផុតគឺតកតងជាមួយភាពខ្លាំងរបស់យើងអ្វីដែលយើងប្រកែកថាតើយើងជាអ្នកណាគេយើងធ្វើអ្វីមួយដែលល្អប្រសើរជាងអ្នកដទៃនៅពេលដែលអ្នកដទៃគេចង់ប្រកួតប្រជែងគេចង់ធ្វើដូចយើងគេពិបាកនៅក្នុងការធ្វើឲ្យស្មើយើងឬក៏ល្អជាងយើងដោយសារតែគេព្យាយាមធ្វើជាមនុស្សខ្លាំងខ្លាយគេព្យាយាមកូពីដែលនៅពេលបច្ចុប្បន្នអ្វីដែលខ្ញុំសង្កេតឃើញពិសេសនៅក្នុងវិស័យការចាប់ផ្ដើមអាជីវកម្មដែលមនុស្សភាគច្រើនគិតថាខ្លួនឯងជា entrepreneur គិតថាខ្លួនឯងជាសហគ្រិនដែលខ្ញុំដាក់រហស្សនាមពួកគាត់ថ្មីគឺ copypreneur បាទគាត់គឺជាអ្នកពូកែនៅក្នុងការថតចម្លង copy ពីអ្នកដទៃគាត់គឺជាមនុស្សคล้ายๆពេលខ្លះដោយសារតែគាត់អត់មានលក្ខណៈដើមអត់មាន originality បាទអញ្ចឹងនៅក្នុងខ្សែវីដេអូនេះខ្ញុំនឹងធ្វើការចែករំលែកនៅមេរៀនគន្លឹះមួយចំនួនដែលខ្ញុំរៀនបានពីខ្លួនឯងបន្ទាប់ពីខ្ញុំបានស្គាល់ខ្លួនឯងបានច្បាស់ច្រើនទៅបន្ទាប់ពីខ្ញុំធ្វើការជាមួយខូចរបស់ខ្ញុំនៅឆ្នាំ2011ខ្ញុំចាប់ផ្ដើមធ្វើការចូលរួមកម្មវិធីសិក្ខាសាលាជាច្រើនពិសេសនៅប្រទេសសិង្ហបុរីបាទនៅប្រទេសម៉ាឡេស៊ីច្រើនជាងសិង្ហបុរីខ្ញុំទៅរៀនម្ដងហើយម្ដងទៀតពីពេលនោះមកបន្តមកទៀតខ្ញុំបានយល់អំពីសារៈសំខាន់នៃការធ្វើការជាមួយនឹងខូចអញ្ចឹងនៅឆ្នាំ2012ខ្ញុំបានធ្វើការជាមួយនឹងខូចម្នាក់ដែលគាត់នៅជាមួយនឹងក្រុម Tea House បាទ The Secret of the Millionaire Mind ដែលនៅពេលនោះខ្ញុំក៏បានទៅអង្គុយញ៉ាំបាយជាមួយនឹងគាត់ជាមួយភរិយារបស់គាត់ហើយជាមួយដៃគូអាជីវកម្មរបស់ខ្ញុំគឺ Founder និង General Manager របស់ក្រុមហ៊ុន Success Resources ដែលជាក្រុមហ៊ុនធំជាងគេនៅក្នុងការរៀបចំកម្មវិធីបណ្ដុះបណ្ដាលនៅលើពិភពលោករបស់យើងដែលគាត់រៀបចំកម្មវិធីបណ្ដុះបណ្ដាលសិក្ខាសាលាសម្រាប់ Tony Robbins Robert Kiyosaki T. Harvaker ហើយនិងអ្នកជោគជ័យច្រើនដែលជា Speaker Trainer នៅថ្នាក់សកលលោកគាត់រៀបចំកម្មវិធីបណ្ដុះបណ្ដាលនៅទូទាំងសកលលោកអញ្ចឹងនៅពេលដែលខ្ញុំធ្វើការពិគ្រោះយោបល់ជជែកជាមួយគាត់នៅញ៉ាំបាយជាមួយគាត់ខ្ញុំរៀនបានមេរៀនមួយគឺសារៈសំខាន់នៃការមានគ្រូបង្ហាត់បង្ហាញអញ្ចឹងខ្ញុំត្រឡប់មកវិញខ្ញុំក៏បានចូលរួមនៅកម្មវិធីបង្ហាត់បង្ហាញតកតងជាមួយនឹង Financial
intelligence ជាមួយនឹងក្រុមរបស់ T-Harker ជាមួយនឹងបុគ្គលម្នាក់ដែលគាត់ជា multi-millionaire ដែរដែលគាត់រីចម្រើនគាត់ជោគជ័យគាត់គឺជា lead trainer គាត់គឺជាគ្រូបណ្ដុះបណ្ដាលនាំមុខគេម្នាក់នៅក្នុងចំណោមគ្រូបណ្ដុះបណ្ដាលជាច្រើនរបស់ T-Harker នៅក្នុងកម្មវិធី The Secret of the Millionaire Mind ចឹងនៅពេលនោះខ្ញុំចាប់ផ្ដើមធ្វើការសិក្សារៀនសូត្រជាមួយគាត់អ្វីខ្ញុំស្គាល់ខ្លួនឯងគឺតាក់ទងជាមួយនឹងចំណុចមួយចំនួនដែលខ្ញុំមើលឃើញថាភាពទន់ខ្សោយផ្នែកនៃការគ្រប់គ្រងហិរញ្ញវត្ថុដែលធ្វើឲ្យខ្ញុំមានលទ្ធផលជីវិតមិនសូវបានល្អនៅឆ្នាំ2011-12ដោយសារតែបញ្ហារបស់យើងគឺយើងអត់ស្គាល់ខ្លួនឯងយើងអត់ដឹងថាចំណាយណាខ្លះដែលយើងបកកាយពិសេសតាក់ទងជាមួយចំណាយដល់ផ្នែកហិរញ្ញវត្ថុអញ្ចឹងនៅពេលនោះខ្ញុំបានធ្វើការសិក្សារៀនសូត្រជាមួយគាត់ខ្ញុំដឹងថាតើបញ្ហារបស់ខ្ញុំតាក់ទងជាមួយនឹងផ្នែកហិរញ្ញវត្ថុផ្នែកឡានដោយសារអីគឺកើតឡើងដោយសារខ្លួនឯងយើងអត់ស្គាល់ខ្លួនឯងយើងអត់ដឹងថាខ្លួនឯងជានរណាគេព្រោះហើយយើងដើម្បីយើងមានភាពសុខរីករាយជាទូទៅគឺយើងប្រើប្រាស់លុយដើម្បីចាយវាលើខ្ទង់មួយចំនួនដែលអត់មានប្រយោជន៍ដែលធ្វើឲ្យយើងសុខរីករាយបានមួយខណៈទៅមួយខណៈបាទរីករាយតាមអារម្មណ៍ហើយភាគច្រើនគឺយើងប្រើប្រាស់លុយដើម្បីបំពេញខ្សែភ្នែករបស់អ្នកដទៃទោះបីនៅក្នុងកម្រិតសម្រាប់ខ្ញុំទោះបីក្នុងកម្រិតទាបក៏ខ្ញុំមើលឃើញថាទទួលឥទ្ធិពលពីមនុស្សភាគច្រើនដែលជាទូទៅមនុស្សភាគច្រើននៅពេលដែលយើងចង់សុខយើងចង់រីករាយចង់ឲ្យគេមើលមកថាយើងអស្ចារ្យឲ្យគេមើលមកថាយើងលុយជាទូទៅគឺយើងព្យាយាមប្រើប្រាស់នៅប្រាក់ដែលយើងមានដើម្បីសំញែងប្រាក់គេតាមរយៈការហូបម្ហូបឆ្ងាញ់តាមរយៈការដើរលេងតាមរយៈការជប់លៀងតាមរយៈការជប់ជុំមិត្តភ័ក្តិជុលកែវតាមរយៈធ្វើនេះធ្វើនោះសម្លៀកបំពាក់ថ្មីបាទនេះឱកាសថ្មីឬក៏សម្ភារៈទីគ្រប់សពបែបយ៉ាងដែលជារឿងមួយដែលគាត់គិតថាធ្វើឲ្យគាត់មានអារម្មណ៍សុខរីករាយដែលនោះគឺជាភាពសុខរីករាយខ្លាំងខ្លាបន្តមកទៀតនៅឆ្នាំ2013ខ្ញុំបានទទួលបានការបង្ហាត់បង្ហាញពីគ្រូរបស់ខ្ញុំម្នាក់ដែលគាត់ឈ្មោះ Rich ដែលគាត់គឺជាគ្រូរបស់ Brand Tracy បាទនៅពេលនោះអ្វីដែលខ្ញុំរៀនបានខ្លាំងបំផុតគឺតាក់ទងជាមួយនឹងការស្វែងយល់ថាតើខ្ញុំជានរណាគេគឺ strength របស់ខ្ញុំហើយនឹង life path បាទដំណើរឬក៏វិថីជីវិតរបស់ខ្ញុំដែលនៅពេលនេះខ្ញុំទទួលបាននៅការសម្លឹងមើលទៅលើអ្វីមួយដែលខ្ញុំបកកាអ្វីមួយដែលខ្ញុំខ្លាំងសម្រាប់ពេញជីវិតរបស់ខ្ញុំដែលវាគឺជាអ្វីមួយដែល Robert Kiyosaki គាត់ recommend គាត់ណែនាំឲ្យយើងក្នុងនាមយើងជាអ្នកវិនិយោគក្នុងនាមយើងជាអ្នកសហគ្រិនភាពយើងត្រូវដឹងថាតើសពថ្ងៃនៅក្នុងខ្លួនរបស់យើងតើយើងជានរណាគេតាក់ទងជាមួយនឹងផ្នែកសហគ្រិនតាក់ទងជាមួយនឹងផ្នែកវិនិយោគអញ្ចឹងនៅពេលនេះខ្ញុំបានធ្វើការសិក្សាពីខ្លួនឯងតាក់ទងជាមួយនឹងសហគ្រិនតើតើខ្ញុំជានរណាគេបន្តមកទៀតសិក្សាអំពីក្នុងភាពជាអ្នកវិនិយោគដែលយើងមើលតាក់ទងជាមួយនឹងបញ្ញាផ្នែកហិរញ្ញវត្ថុរបស់យើងតើតើបើសិនជាយើងវិនិយោគយើងគួរវិនិយោគលើចំណែកណាខ្លះដែលវាស្របជាមួយនឹងភាពខ្លាំងរបស់យើងស្របជាមួយនឹងអ្វីមួយដែលជាយើងពិតប្រាកដអញ្ចឹងពេលនោះខ្ញុំចាប់ផ្ដើមធ្វើការផ្លាស់ប្ដូរខ្លាំងមែនទែននៅឆ្នាំ2013ខ្ញុំធ្លាប់មានបទពិសោធន៍រើបាននៅក្នុងកំឡុងពេលមួយថ្ងៃឬក៏ពីរថ្ងៃស្មើនឹងពីមុនខ្ញុំរើ2ឆ្នាំ3ឆ្នាំអញ្ចឹងខ្ញុំចាប់ផ្ដើមយល់ឃើញថាការស្គាល់ខ្លួនឯងជារឿងដែលសំខាន់ការស្គាល់ខ្លួនឯងគឺជារឿងដែលចាំបាច់ដើម្បីឲ្យយើងរីកចម្រើនហើយបន្តមកទៀតពីមួយពេលទៅមួយពេលយើងចាប់ផ្ដើមធ្វើការផ្លាស់ប្ដូររីកចម្រើនលូតលាស់រហូតដល់យើងអាចបង្កើតអ្វីមួយដែលយើងអាចធៀបបានថាក្នុងមួយឆ្នាំយើងអាចរកបានធៀបជាមួយនឹងពីអតីតកាលអាច30 40ឬក៏70 50ឆ្នាំអញ្ចឹងហើយខ្ញុំរំពឹងខ្ញុំសង្ឃឹមថាអនាគតដ៏ខ្លីខ្ញុំនឹងអាចមានលទ្ធភាពរកបានក្នុងមួយឆ្នាំស្មើនឹង100 200ឬក៏300ឆ្នាំឬក៏500ឆ្នាំពីមុនអញ្ចឹងអ្វីដែលខ្ញុំនិយាយនៅទីនេះគឺដោយសារតែចាប់ផ្ដើមពីការស្គាល់ខ្លួនឯងអញ្ចឹងសំណួរដែលខ្ញុំសួរទៅកាន់បងប្អូនយើងថាតើបងប្អូនជានរណាគេ Who are you អញ្ចឹងសំណួរនេះខ្ញុំសួរ Who am I Who am I នៅទីនេះបាក់វ៉ាន់ស្រីរាមាមហាស៊ីគាត់យើងពីសំណួរហ្នឹងបាទគេចាត់ទុកថាគាត់ជាបុគ្គលប្រាស់ដឹងម្នាក់នៅសម័យមុនអញ្ចឹងគាត់ឲ្យយើងសួរសំណួរ
Who am I? ហើយមានសំណួរជាច្រើនដែលគាត់ឲ្យយើងសួរដើម្បីដំណាក់កាលមួយគឺនៅក្នុងវិស័យ spirituality គឺដំណាក់កាលមួយគឺសូន្យសុខបាទគ្មានអីទាំងអស់តែដោយឡែកនៅទីនេះយើងអត់និយាយទៅកាន់ភាពសូន្យសុខនោះទេគឺអ្វីដែលយើងនិយាយគ្នាគឺយើងនិយាយអំពីការទទួលបានភាពវិជ្ជមានការទទួលបាននៅការផ្លាស់ប្ដូរទាំងសុភមង្គលក្នុងក្រុមគ្រួសារទាំងសេចក្តីសុខផ្លូវចិត្តទាំងសុខភាពទាំងការកើនឡើងនៃប្រាក់ចំណូលបាទតើយើងធ្វើមិនត្រូវយើងដឹងនៅទីនេះខ្ញុំសូមបង្ហាញអំពីដំណើរដែលខ្ញុំបានធ្វើខ្ញុំបាននិយាយខ្លះៗតកតងជាមួយនឹងការសិក្សារៀនសូត្រកន្លងមកហើយសភើនេះគឺជាអ្វីមួយដែលខ្ញុំបានធ្វើការជាមួយនឹងក្រុមធូនីរ៉ូប៊ីនដែលគាត់និយាយអំពី inner strength បាទ inner strength ជាទូទៅខ្ញុំបានធ្វើការបង្ហាញទៅកាន់បងប្អូនយើងនៅក្នុង mastery 2.0តែនៅក្នុងគម្រោងមួយដែលលក្ខណៈ customize សម្រាប់មជ្ឈដ្ឋានបងប្អូនយើងនៅក្នុងប្រជាជាតិកម្ពុជាដែលខ្ញុំទទួលបាននៅកម្មវិធី coach certification program របស់គាត់3 4កម្មវិធីបាទជាទូទៅឥឡូវនេះចង់5កម្មវិធីដែលអ្វីដែលយើងផ្ដោតសំខាន់គឺតកតងជាមួយនឹង inner strength ទាំងនៅក្នុង relationship ទាំងមានន័យថាតំណែងតំណងក្រុមគ្រួសារទាំងនៅក្នុងតំណែងតំណងក្រុមការងារតាមនៅក្នុងការធ្វើវីដេអូហើយពិសេសគឺតកតងជាមួយនឹងខ្លួនឯងមនុស្សដែលមានបញ្ហាជាមួយនឹងអ្នកដទៃដោយសារតែមនុស្សនឹងអត់ស្គាល់ខ្លួនឯងមនុស្សមានចំនួនជាមួយនឹងខ្លួនឯងព្រោះហើយចំហាយនៃភាពក្តៅដែលមានជាមួយនឹងខ្លួនឯងចេះតែឲ្យអ្នកដទៃអញ្ចឹងចំណុចចាប់ផ្ដើមគឺយើងត្រូវស្គាល់ខ្លួនឯងហើយនៅពេលដែលខ្ញុំធ្វើការទទួលបាននឹងការបង្ហាត់បង្ហាញពីពួកគាត់ខ្ញុំចាប់ផ្ដើមស្គាល់ខ្លួនឯងបានច្រើនជាងមុនខ្ញុំនៅតែហ៊ាននិយាយខ្ញុំនៅតែទទួលស្គាល់ថាខ្ញុំអត់ទាន់ស្គាល់ខ្លួនឯងច្រើនទេតែច្រើនជាងមុនតែខ្ញុំមកដឹងថានៅចំណែកណាខ្លះទៀតដែលខ្ញុំត្រូវស្គាល់ខ្លួនឯងទេតែខ្ញុំព្យាយាមធ្វើកិច្ចការជាមួយខ្លួនឯងពីទៅទៅទៅដើម្បីស្គាល់ខ្លួនឯងបានកាន់តែច្បាស់ហើយនៅពេលយើងស្គាល់ខ្លួនឯងអ្វីដែលយើងសង្កេតឃើញគឺយើងទទួលបាននូវការផ្លាស់ប្ដូរនិងភាពរីកចម្រើនជារឿយរឿយដោយលងងៃមិញនៅពេលដែលខ្ញុំបានធ្វើការប្រជុំជាមួយនឹងក្រុមការងាររបស់ខ្ញុំយើងពិនិត្យទៅលើលទ្ធផលរបស់យើងពិសេសកម្មវិធីរបស់យើងដែលយើងក្រុមមកកើតចាប់ផ្ដើម Mastery 2.0 ក្រុមទី11ឥឡូវយើងបានច្រើនហើយបាទច្រើនជាងពីមុនប្រហែលជា 30-40% ហើយយើងនៅរយៈពេលមួយចំនួនទៀតចឹងខ្ញុំជឿជាក់ថាអាចច្រើនជាងពីមុន70%អាចគុណ2ឬគុណ3ចឹងមូលហេតុដោយសារតែយើងផ្ដោតជាមួយអ្វីដែលយើងបកកែយើងស្គាល់ខ្លួនឯងច្បាស់យើងដឹងថាខ្លួនឯងជានរណាគេហើយនៅពេលថ្មីថ្មីនេះយើងស្ដាប់ឮព័ត៌មានតកតងជាមួយនឹងគម្រោងវិនិយោគដែលខ្ញុំបានធ្វើបាទទ្របដែលខ្ញុំបានវិនិយោគនៅជាច្រើនកន្លែងមិនធំមិនតូចមិនល្មមជាទូទៅស្ដាប់ឮទៅឃើញតម្លៃមានការកើនឡើងច្រើនអញ្ចឹងមើលឃើញថានៅពេលភាពខ្លាំងរបស់យើងយើងប្រើប្រាស់នៅអភ័ន្តរញ្ញដែលយើងស្គាល់ខ្លួនឯងនៅពេលហ្នឹងអ្វីដែលយើងធ្វើស្គាល់សម្រាប់ចិត្តដើម្បីធ្វើអ្វីមួយយើងទទួលបានការផ្លាស់ប្ដូរលឿនជាងធម្មតានេះគឺជាបទពិសោធន៍របស់ខ្ញុំចឹងតើបងប្អូនធ្លាប់មានបទពិសោធន៍ធ្វើអ្វីខ្លះជាមួយនឹងការដើម្បីស្គាល់ខ្លួនឯងបាទនេះគឺជាចំណែកមួយនៃឯកសារដែលនិយាយអំពីថាតើខំពិសិដ្ឋជានរណាគេបាទមានឯកសារមួយចំនួននៅទីនេះមិនទាំងអស់ទេមាននៅកន្លែងផ្សេងទៀតបាទនៅទីនេះអ្វីដែលខ្ញុំបានធ្វើការជាមួយខ្លួនឯងគឺខ្ញុំបានទៅចូលរួមកម្មវិធីនៅស្រុកក្រៅផងខ្ញុំបានធ្វើការជាមួយក្រុមខូចផងដែលអ្វីដែលសំខាន់គឺយើងស្វែងយល់នៅធម្មជាតិរបស់យើងថាតើយើងជានរណាគេពិតប្រាកដរងថ្ងៃនេះបើសិនជាយើងជ្រើសរើសកិច្ចការមួយតែកិច្ចការណាមួយដែលនៅពេលដែលយើងធ្វើទៅអ្នកដទៃពិបាកនៅក្នុងការប្រកួតប្រជែងជាមួយយើងអញ្ចឹងបាននៅពេលដែលខ្ញុំសម្លឹងមើលយើងបានធ្វើកម្មវិធីជាច្រើននៅក្នុងនោះមានកម្មវិធី Cash Flow Workshop Cash Flow Workshop ដោយសារតែខ្ញុំបានអនុវត្តផ្សារភ្ជាប់ជាមួយនឹងភាពខ្លាំងរបស់ខ្ញុំផ្សារភ្ជាប់ជាមួយនឹងខំពិសិដ្ឋពិតប្រាកដថាតើខំពិសិដ្ឋនឹងជានរណាគេអញ្ចឹងនៅពេលដែលយើងធ្វើការចាប់ផ្ដើមដំបូងឡើយមានគ្នាតិចតួចចូលរួមកម្មវិធីរបស់យើងហើយភាពរីកចម្រើនភាពជោគជ័យរបស់បងប្អូនយើងនៅចូលតាំងពីដើមក៏អត់សូវច្រើនដែរអត់សូវខ្លាំងដែរតែពីអំពេលទៅអំពេលនៅពេលដែលខំពិសិដ្ឋខ្លាចជាខំពិសិដ្ឋកាន់តែពិតប្រាកដម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតក
កម្មវិធីរបស់យើងនៅពេលបច្ចុប្បន្នមកបន្ទប់ដែលមានគ្នាសរុបទៅក្នុងជា100អ្នក cash flow ឲ្យ cash flow យើងមិនងាយនឹងរៀបចំនៅក្នុងទ្រង់ទ្រាយរាប់រយរាប់ពាន់អ្នកណាដោយសារតែយើងត្រូវការធនធានច្រើនមែនទេតប1យើងត្រូវការ board គេយើងត្រូវការមនុស្សជួយសម្របសម្រួលយើងត្រូវការសម្ភារៈផ្សេងផ្សេងទៀតបើសិនជាធ្វើសម្រាប់មនុស្ស500អ្នកបាទយ៉ាងហោចណាស់ក៏សម្ភារៈដើម្បីរៀបចំកម្មវិធីនឹងដឹកឡាន2តោនកន្លះបាទអស់នៅពេលបច្ចុប្បន្នកម្មវិធីរបស់យើងមានគ្នាប្រហែលជា100អ្នកឡានពេលខ្លះឡាន3ឡានខ្ញុំដឹកខ្លះឡានរត់កៅគាត់នៅក្នុង PM leadership របស់យើងដឹកខ្លះហើយបន្តមកទៀតយើងជួលឡានមួយប្រសាឡានគេឆ្លាស់អញ្ចឹងដាក់មួយឡានទៅអញ្ចឹងចែកគ្នាដាក់អញ្ចឹងខ្ញុំសម័យមើលបើសិនជាយើងធ្វើ500អ្នកទៀតប្រហែលជាកម្មវិធីមួយត្រូវដឹកសម្ភារៈឡាន2តោនកន្លះហើយហើយឡាន2តោនកន្លះនៅភ្នំពេញបាក់បើកតែផ្លូវប្រមូលមកអញ្ចឹងនៅពេលដែលខ្ញុំធ្វើការឆ្លុះបញ្ចាំងដូចនៅពេលថ្មីថ្មីនេះកម្មវិធីរបស់យើងនៅពេលដែលយើងដើរជាមួយនឹងអ្វីមួយដែលខ្លួនឯងពិតប្រាកដយើងធ្វើដោយមិនមានរបាំងយើងធ្វើដោយមិនមានរណាំងនៅក្នុងផ្លូវចិត្តរបស់យើងយើងភ្លើយើងធ្វើបាទយើងភ្លើយើងធ្វើនៅក្នុងទម្រង់មួយដែលគេនិយាយថា go with the flow បាទយើងធ្វើទៅតាមអ្វីមួយដែលជាលំនាំនៃក្តីស្រឡាញ់និងភាពខ្លាំងរបស់យើងអញ្ចឹងយើងអត់ស្ូវប្រឹងខ្លាំងប៉ុន្មានទេអញ្ចឹងជាក់ស្ដែងកម្មវិធី Casco របស់យើងយើងនៅខ្វះប្រហែលមួយសប្ដាហ៍ពីរសប្ដាហ៍ទៀតតែដល់ឡៃយើងពេញហើយបាទយើងពេញហើយសប្ដាហ៍ខែមុនក៏ដូចគ្នាខែមុនក៏ដូចគ្នាបន្តបន្តអញ្ចឹងពីពេលទៅពេលយើងឃើញថាបងប្អូនយើងគាត់ជឿជាក់ទុកចិត្តដោយសារតែយើងមិនមែនជាមនុស្សខ្លាំងខ្លាយើងព្យាយាមស្វែងយល់ខ្លួនឯងពិតប្រាកដហើយខ្ញុំសង្កេតឃើញបងប្អូនយើងដែលគាត់ទទួលបាននៅការបង្ហាត់បង្ហាញពីខ្ញុំនៅពេលដែលគាត់ស្គាល់ខ្លួនឯងច្បាស់ភាពរីកចម្រើនរបស់គាត់កើនឡើងតែខ្លះរកនៅក្នុងអំឡុងពេលតែ2 3ខែស្មើនឹងឆ្នាំ2018 2ដងអីបាត់ទៅហើយបាទអ្នកខ្លះក៏រកនៅក្នុងអំឡុងពេលដ៏ខ្លីគាត់ទទួលបានភាពរីកចម្រើនច្រើនជាងមុន5ឆ្នាំ10ឆ្នាំរួចទៅហើយដោយសារតែគាត់ស្គាល់ខ្លួនឯងអញ្ចឹងសំណួរដែលខ្ញុំចង់ចោទសួរទៅកាន់បងប្អូនយើងសួរថាតើបងប្អូនជានរណាគេមិនកុំនិយាយឈ្មោះកុំនិយាយថាលោកបងប្អូនសួរខ្ញុំ Who are you ខ្ញុំមិនអាចឆ្លើយថា I am Kham Piseth យើងត្រូវសួរថាKham Piseth នឹងជានរណាគេប៉ុតប្រកបបាទតើផ្នែកកំណត់របស់Kham Piseth ជានរណាបេះដូងរបស់Kham Piseth ជានរណាជំនាញរបស់Kham Piseth នឹងជានរណាគេតើមនុស្សដែលKham Piseth ជួយនឹងតើពួកគាត់ខ្លាចទៅជាមនុស្សបែបណាចឹងយើងមើលគ្រប់សពតាស្វាមីតាភរិយាកូនរបស់កម្មសិទ្ធិនឹងខ្លាចជាមនុស្សបែបណាអញ្ចឹងនៅពេលដែលយើងចាប់ផ្ដើមសួរសំណួរទាំងអស់ហ្នឹងយើងចាប់ផ្ដើមស្គាល់ខ្លួនឯងបានច្រើនតែនៅទីនេះខ្ញុំសូមបង្ហាញនៅសភើមួយនេះសភើមួយនេះគឺជាការបង្គុំនៅចិត្តខ្លាំងរបស់ខ្ញុំថាតើខ្ញុំជានរណាគេដោយនៅខាងដើមចំណុចទី1គឺ maximizer maximizer គឺជាKham Piseth នៅលេខរៀងទី1ដោយសារមនុស្សនេះគាត់ focus on strength as a way to stimulate personal and group excellence seek to transform something strong to something superb ទៅនៅពេលដែលយើងដឹងនៅពេលដែលយើងដឹងថាយើងជានរណាបាទតួអង្គទី1របស់យើងនៅក្នុងខ្លួនយើងតើយើងជានរណាគេខ្ញុំជា maximizer maximizer គឺបដោតទៅលើភាពខ្លាំងចឹងបាននៅពេលដែលខ្ញុំធ្វើការបង្ហាត់បង្ហាញខ្ញុំបដោតទៅលើការកសាងភាពខ្លាំងរបស់មនុស្សខ្ញុំស្វែងយល់ទៅថាគាត់ខ្លាំងអីគេរាប់តាំងពីពេលដែលគាត់កើតមកអាយុ1ឆ្នាំ2ឆ្នាំ3ឆ្នាំ4ឆ្នាំរហូតដល់ឥឡូវថាអនាគតទៅតើគាត់ខ្លាំងអីគេតែបើសិនជាគាត់បន្តធ្វើបន្តអភិវឌ្ឍបន្តរីកចម្រើនពីពេលទៅពេលគ្មាននរណាម្នាក់ឬក៏មានមនុស្សតិចដែលអាចធ្វើដូចគាត់បានតែពេលបច្ចុប្បន្នខ្ញុំជឿថាកិច្ចការដែលខ្ញុំធ្វើទោះបីមនុស្សព្យាយាមcopy ថតចម្លងពិសេសកម្មវិធីដូចខ្ញុំធ្វើមកស៊ី 2.0 ខ្ញុំជឿថាពិបាកបន្តិចពួកគាត់អាច copy វិធីសាស្ត្រយុទ្ធសាស្ត្ររបស់មកស៊ី 2.0 បានតែពួកគាត់អត់អាច copy បេះដូងខាងពិសេសបានទេគាត់អត់អាច copy ដួងព្រលឹងរបស់ខាងពិសេសបានអញ្ចឹងចំណុចទី1គឺយើងផ្ដោតទៅលើ strength ទូអង្គ maximizer របស់ខ្ញុំហើយចំណុចទី2គឺ
seek to transform something strong to something superb. Chứ bà sẽ được nhóm khơi nào nào mà có tóc cài ấy mùi hơi. Nhưng mình rồi một chỗ bài đầm bây chui của, đầm bây transform của, đầm bây bồng lại. Thu ơn mình cả phát trái này không chụp được bỏ khỏi. Hay nít mình mẹn chỉ ở với mùi được nhóm nó khơi như thế. Nít cứ chỉ là tập hợp. Này cả thua cả cho mùi đừng cư bỏ hạt bỏ hàng. Cho mùi đừng nhận chùm miên. Chỉ chẳng. Chúng này lùi rọc bò rọc mơn là đầm bây đừng lời cách ca rõ hơn. Chúng ta thì tiếng phí đài nơi khả nông tù ơn bọc nhóm cứ connectness. Và connectness mình này thà nẹ đài miên là tập hiệp nơi khả nông ca bằng cùng nơi thiết ra bọc cùng cứ một nụ. Chẳng bàn bọc ôn ai miên bọc phía sau phía sau nơi khả nông mastery thu phá nhau bọc ôn miên bọc phía sau và tù score nào vầy mùi đài chi ca tần nẹ tần nồ nơi ca rộp an khá đòi xa tới nhưng bạn phải phép khlang bọc nhóm đặc nhóm miễn nơi tí ní cứ has faith in the link among all things believe there are few coincidences and that almost everyone has meaning nhưng đòi xa tới nhóm believe thảo với vầy thằng ốc cứ khẩn mạch link thì nơi phê đầm một nước một nút chọc đa miền ca tên đẹp tên ông xa cá hơi sẵn lành cái này chúi con trô cái này pra bế đô connect spiritual connection emotional connection meaning of life và nâng nâng miền à tên này đi chú vật nâng cả miền thêm cô nâng cả miền sự cái đây đi chìm ra nâng thiết bài để nâng cả miền nâng phê đa một nút connect một nút xa chỗ xô mời đi cầm ca nghe bọc nhóm nâng phê đa phụ chung chứ tôi đã quạt một dây ta chúng nói ta xin khăn đại quạt tự bán cứ là ai mà và nên thà phiên ในการตระหนักถนองรอบอ่านนี่กรมการนี้ปัญหาก็มีอารมณ์ถ้าโดยจุดบอกว่าโดยจุดกรมครูสารศาสตร์นะยังปราณาไว้มุ่ยได้จีอินสติ้งสุเพร์แบบเตะบอลยิงแต่ใบบอกการในสามทีเพียบในขนมกรมการนี้บอลยิงถูกก็มีอารมณ์ถ้า connected friendliness และให้มีอารมณ์มุ่ยที่คือ happiness จังเอาไว้เด็กยิ่งจังปัญหาจูนตีนี้hơi có chia sẻ nô số tất cả bọn phụ ông dưỡng số thật ta bọn phụ ông đăng thả luôn ai chia là đã hơi lần hơi chấm nói ti bẩn to chấm nói bẩn to cứ nhiều miền tu ở mối cứ lớn nữa bà tu ở lại đấy gọi tu chất lớn chấm has a great desire to learn and wants to continuously improve the process of learning rather than outcome excites him chấmខ្ញុំសប្បាយចិត្តរីករាយនៅពេលដែលខ្ញុំរៀនបានអ្វីមួយតែថ្មីចូលចិត្តរៀនចូលចិត្តរៀនហើយចូលចិត្តបាទបំរៀនអ្នកដទៃតែខ្ញុំមានតួអង្គមួយទៀតបើសិនជាខ្ញុំមានតែតួអង្គចូលចិត្តរៀនខ្ញុំមានបញ្ហាអញ្ចឹងខ្ញុំមានតួអង្គមួយទៀតគឺ activator activator គឺ can make things happen by turning thought into action often impatient ចឹងមែនខ្ញុំមានចំណេះបើសិនតែខ្ញុំរៀនហើយខ្ញុំអត់បានអនុវត្តខ្ញុំនៅអត់សុខទេបើសិនតែខ្ញុំនិយាយអំពីការវិនិយោគខ្ញុំអត់យកទៅវិនិយោគខ្ញុំអត់សុខទេអញ្ចឹងបានឆ្នាំទៅពីអ្នកភិយារបស់ខ្ញុំយើងជាមជ្ឈមបាទជាមជ្ឈមគឺក្នុងមួយខែយើងទទួលបាននៅការវិនិយោគទិញបានទ្រព្យ2បាទវិនិយោគបានទ្រព្យ2រៀងរាល់ខែអញ្ចឹងអាចខែខ្លះច្រើនជាង2អញ្ចឹងជាសរុបទៅឆ្នាំ2018យើងបានជិត30 deal ដែលយើងប្រមូលយកមកដាក់នៅក្នុង portfolio របស់យើងចឹងនៅពេលដែលខ្ញុំចាប់ផ្ដើមសម្លឹងមើលមូលហេតុដែលនៅពេលដែលខ្ញុំធ្វើការបង្ហាត់បង្ហាញនៅខណៈដែលកម្មវិធីបដិបត្តិជាច្រើននៅពេលដែលយើងចូលទៅរៀនរួចត្រឡប់មកវិញអត់ធ្វើអីត្រឡប់មកវិញភ្លេចនៅអ្វីដែលខ្លួនឯងបានរៀននៅក្នុងបន្ទប់ excited yes I can do it yes I can do it yes you can do itខ្ញុំអល់គ្នាទៅវិញទៅមកប្រាប់គ្នាទៅវិញទៅមកតែចង់បញ្ចប់អត់ធ្វើតែខ្ញុំមានជំនឿការនៅក្នុងការអនុញ្ញាតឲ្យជាមួយលទ្ធចិត្តបាទមានវិធីសាស្ត្រនៅក្នុងការធ្វើឲ្យបងប្អូនយើងដែលគាត់ចូលរួមកម្មវិធីរបស់ខ្ញុំគាត់បន្តអនុវត្តពីមួយពេលទៅមួយពេលហើយនេះវាឆ្លុះបញ្ចាំងអំពី instinct សុភវគតិ intuition DNA ដែលខ្ញុំរកឃើញនៅក្នុងខ្លួនរបស់ខ្ញុំចំណុចទីនេះមាន34តួអង្គនៅក្នុងខ្លួនរបស់ខ្ញុំដែរអាតួអង្គនៅខាងក្រោយនេះអត់សូវខ្លាំងបានតួអង្គដែលខ្លាំងផុតគឺ10តួអង្គនៅខាងដើម
ដល់តួអង្គខាងដើមហ្នឹងគឺគាត់កំណត់នៅវាសនាអនាគតជីវិតរបស់យើងបើសិនជាយើងចេះប្រើគាត់បើសិនជាយើងអត់ចេះប្រើគាត់ទេអាគាត់នឹងប្រឆាំងយើងវិញគាត់គឺជាអាវុធមុខពីរក្នុងខ្លួនរបស់យើងឧទាហរណ៍ដូចខ្ញុំនិយាយពីអ្នករៀនអញ្ចឹងអ្នករៀនគាត់គឺជាតួអង្គអាវុធមុខពីរសម្រាប់ជីវិតរបស់យើងគ្រប់តួអង្គទាំងអស់ក្នុងខ្លួនយើងបើសិនជាយើងអត់ចេះប្រើប្រាស់តួអង្គអ្នករៀននៅក្នុងខ្លួនយើងទេបាទអ្នកហ្នឹងគឺរត់ចុះរត់ឡើងឲ្យតែឃើញកម្មវិធីបណ្ដុះបណ្ដាលកម្មវិធីសិក្ខាសាលាសភើអីល្អស្ដីក៏ដោយចូលចិត្តរៀនដោយសារតែនៅពេលគាត់រៀនគាត់សប្បាយចិត្តរៀនគាត់សប្បាយចិត្តដោយឡែកក្រុមគ្រួសាររបស់គាត់ក្រុមហ៊ុនរបស់គាត់មានបញ្ហាដោយសារគាត់គិតតែរៀនខ្លួនឯងក៏មានបញ្ហាដែរតែពីពេលខ្លះគាត់អត់យល់ថាហេតុអីបានជាមានរឿងនឹងកើតឡើងដោយសារតែគាត់អនុញ្ញាតឲ្យតួអង្គអ្នកបកាយរៀនរបស់គាត់មិនមែនរៀនបកាយទេអ្នកបកាយរៀនរបស់គាត់ដើរទៅរៀនព្រោះហើយគាត់អត់មានតួអង្គ activator ឬក៏ implementer អញ្ចឹងយើងត្រូវស្គាល់ខ្លួនឯងថាតើយើងជានរណាគេអញ្ចឹងខ្ញុំសួរទៅកាន់បងប្អូនយើងម្ដងហើយម្ដងទៀតថា who are you តើបងប្អូនជានរណាគេហើយកុំប្រាប់ថាមកថាបងប្អូនសួរខ្ញុំ who are you ខ្ញុំអត់អាចនិយាយថា I am Kham Piseth, I am a father, I am a husband, I am a business coach, I am a life coach, I am a success coach, I am an author. No, this is your title, not who are you, not who you are. នៅពេលដែលយើងនិយាយថា who am I គឺ internal quality គឺគុណភាពនៅផ្នែកខាងក្នុងនៅក្នុងខ្លួនរបស់យើងតើយើងជាដំណាក់គេ DNA របស់យើងបាទប្រព័ន្ធជំនឿរបស់យើង attitude របស់យើង characteristic របស់យើង life path របស់យើងវិថីដំណើរជីវិតដែលពាក់ព័ន្ធជាមួយនឹងសម្ដានរបស់យើងតើតើយើងជាដំណើរគេហើយកិច្ចការនេះមិនមែនងាយស្រួលធ្វើប្រមាណទេត្រូវការពេលវេលាត្រូវការអ្នកជំនាញត្រូវការសិល្បៈវិធីសាស្ត្រមាន2វិធីសាស្ត្របែប social វិធីសាស្ត្របែប science បាទភាគច្រើនគេប្រើវិធីសាស្ត្រ2ហ្នឹងហើយភាគច្រើនគេប្រើប្រាស់តែវិធីសាស្ត្រ science ទេបាទបែបវិទ្យាសាស្ត្រតែសម្រាប់ខ្ញុំប្រើប្រាស់science បូកនឹង social បូកនឹងសង្គមព្រោះហើយបូកជាមួយនឹង spiritual បូកជាមួយនឹងសន្តានឬក៏ខ្មែរយើងអាចប្រែថាដួងព្រលឹងអញ្ចឹង3នឹងផ្គុំចូលគ្នាហើយអាចមានធាតុផ្សំមួយចំនួនទៀតតាក់ទងជាមួយ emotion បាទអញ្ចឹងយើងទៀនទីនៅការស្វែងយល់មុនពេលយើងទៅធ្វើអីមួយយើងត្រូវដឹងថាតើខ្លួនយើងជានរណាសិនកុំឲ្យនៅពេលដែលទៅចូលរួមកម្មវិធីបដិបដាលមួយឬហើយគេនិយាយថាវិធីសាស្ត្រដែលងាយរលុយបានបំផុត1 million dollar in 3 year or in 2 year in 1 year វិធីសាស្ត្រដ៏ងាយបំផុតគឺយើងត្រូវចេះដំដៃកូនឧទាហរណ៍អញ្ចឹងសម្រាប់យើងជាបិចសោះហើយភ្លេចខ្លួនថាខ្លួនឯងជាប្រភេទបិចយ៉ាងម៉េចបងប្អូនឃើញបិចនឹងគេដាក់សញ្ញាថាមក millionaire មកអញ្ចឹងនៅពេលដែលយើងគិតថាអូអញ្ចឹងដើម្បីបានលុយច្រើនយើងដំដៃកូនយើងដើរទូជីញញួរអញ្ចឹងគេប្រាប់ថា you can do it you can do it right យើងជាបិចសោះរួចហើយយើងទៅប្រឹងធ្វើដូចគេដែរចាត់ទុកថាបិចនឹងមានវិញ្ញាណអញ្ចឹងទៅប្រឹងធ្វើដូចគេទៅដើរដំដៃកូនយើងត្រូវដឹងថាតើយើងជានរណាគេនៅពេលយើងដឹងថាជានរណាគេដឹងថា inner quality របស់យើង inner strength របស់យើងបែបណាហើយយើងត្រូវដឹងទៀត what can I do តើខ្ញុំអាចធ្វើអ្វីបានខ្លះដោយប្រើភាពខ្លាំងប្រើអ្វីមួយដែលជាគុណភាពនៅផ្នែកខាងក្នុងរបស់យើងយើងត្រូវដឹងម្ល៉េះនឹងទៀតមនុស្សភាគច្រើនអត់ដឹងរឿងនឹងទេអ្នកបង្ហាត់បង្ហាញឬក៏អ្នកបដិបត្តិភាគច្រើនគាត់បានពាក្យមួយដែលជាកូនគឺ you can do it you can do it you can do it គាត់និយាយតែប៉ុណ្ណឹងដល់ពេលអញ្ចឹងអ្នករៀនជាមួយគាត់សូត្រដូចសេងសម្រាប់អ្នកខ្លះមកជួបខ្ញុំក៏ប្រើពាក្យហ្នឹងដែរអត់តន់អស់ជាតិដែលគេប្រកបអស់និយាយ you can do it you can do it yes you can do anything according to your passion your strength your inner quality but not everything បាទ Bill Gates ក៏អាចធ្វើគ្រប់រឿងបានដែរមនុស្សគ្រប់គ្នាមានលក្ខណៈពិសេសរៀងៗខ្លួនបិចនេះអត់អាចប្រើជាញញួរបានទេបិចនេះអត់អាចប្រើជាកបិតប្រើជាបថៅបានទេ
chứ bệnh này trở đâm thật ta quá trình là kì dường ai và bệnh này sẽ nhớ là bệnh khổ điều rồi bỏ rồi mệt ai đó tùng sai rồi có tùng liền ta vậy đây sống khác cứ dường trở đâm thật bệnh quát cái chữ bệnh hay quát mình tắc bộ ấy kì mà là dường tắc lộ điều dường sẽ nhớ bỏ cả hôm ta miền đây dường mình dường sẽ xây lịch khách tại ok rồi hay bệnh nhân tắc bộ máu ta miền đây dường mình bệnh bộ tắc bộ khiếu ta miền đây dường mình chẳng những tớ đang inner quality của bọn dường dường tớ đang nơi vậy môi đã chỉ việc khăn ở phải khăn trong rồi bọn dường dường ở lại chạy ta sẽ đạp kia rồi hay dường vậy ta về đối xây yes I can do it I can do it I can do it rồi luôn ai thường toàn cao phong rồi sai phạm nợ tây đã you you can do it you can do it you can do it chân dương tự đi hypnotize chân prai phía xa mới được nghệ mới ní tăng pi mà sao mình khi ông thôi sự mà thị rồi hay là nghệ mình bật mấy ông thôi chia mà máu và chất pi máu rôm cho mùi nên process là cái nào walking meditation rồi mà cái tiếp theo process này nó phải tụng ní và như vậy mình phơi phá trên một máu cho nên phơi được trong phở nhóm bàn miên quần lưu cho bạn đang mùi nơi vị thị xã đài nhóm đang ăn vọt rồi hãy ăn vọt xa là bóng hãy nhóm đang pra cho mùi bóng ôn nhớ trong mastery thu phá nhau nhóm đã tha rebirth và đo gặp lại ở khu này bà sân chỉ dưới mặt đa chênh nơi chúng đưa mà chẳng luôn nơi chúng này đang mà chân luôn đang ở chu dương ở chụp chị ở chu dương ở đi chậm ra dương là từ sâu tam kỳ mê sâu đã ở chu dương ở chụp chị u đó đôi chị lôi mà đã tên sự phèm của bà lôi cái chụp phục này phản hà tầng ở nước cái chi mê sâu đã thua ở bom bom mà từ bà là theo đi chậm ra chương đầu tiên ít là nghe mấy được to to bị phèm first mà thị dạ về mà máu và miền ấy muốn pop trên màu hay phèm bàn rồi khơi nơi vị thị xã này và rebirth meditation thì tôi đây là về khi tôi process là về khi tôi là sự mà thị giả về mà màu vì màu là tới khi tôi tại miền ấy thu mày hay tập hơi đấy hơi đấy mình về chia tập hơi miền ấy ra thì cứ tập hơi ở miền ấy sao trên notebook tôi là về là nhưng miền ấy thu mấy nhưng tại đây là gì và vì muốn nhưng pop up trên nơi vị thị xã này mỗi đẹp nhưng bạn thuộc ra trạng cho môn bóng ôn dưỡng của Mastery Thu Phan Nhâu hay cứ re-engineering thuộc vi sọ cảm riêng trong nơi sản đạp thân hộ design nơi propon chung nơi là bỏ luôn dưỡng làm vậy của quá thuộc tất nhiên là rất thực hiện và ở nhà khác rô lưu quan trà nhà khác gọi tên gọi là hai lưu quan và nít trong thuộc pop up chơi máu và mình còn lưu ấy muốn kiếm của tôi bán cứ tệ tôi cho môn healing và nó nói cứ energy healing, self healing, hay là heal with others, mình nói là dương tự heal thôi mà còn ai miền tham một phố nơi cái lại ní cứ thôi mà ao dương miền đây sẽ làm sự bảo còn ai nơi cái lại ní cứ thôi mà ao dương miền đây sẽ làm sự bảo mẹ tới hay nơi cái lại ní cứ dương xâm lại nhà ca đừng cùng và chỉ là tập hóa cứ dương miền có sai mối để hai thả heal cứ thôi sát bay nơi quanh hạt này rồi quanh hạt này sân ba là bỏ dương và chỉ tin tới bọn ôn dân được trong mastery thu phá nhiều bọn ôn mình vô kiểu vậy được nhiều một phần dây để sao tại bọn ôn miền bọn sao chỉ muốn có sai bọn nhiều cái lại nữa để sao tại nhiều ban phơ nơ ca bị phiền mờ lơ khôn bọn nhiều chỉ muốn nên đã chấm nên phải đã ra sai và nó phê đã qua bị phiền mờ tới và cái miền có sai bọn kia đang bị bị phiền cái mờ khơi thật nhiều miền inner quality mùi bà sân chỉ nhóm phía dìm hạt bột lột bạc spiritual power bọc nhóm hài đấy là ẩm nay nị đùm và lâm ẩm nay nị tham bộ lộn nợ phải khẳng khoảng bọc nhóm khẳng chân nợ phê để nhóm đăng và lại nâng vì thị xác môi đã chùi nhóm mên inner rư cổ mên spiritual power high khẳng strong mên inner light mên bật lưu nợ phải khẳng khoảng khoảng cứ nợ phía xa khác cái dường vì inner wisdom và nơi dục phía nơi ở đâu mà có tệ rồi có sắp tệ nơi phải gặp nóng rồi có mạng sĩ ca nơi phải gặp nóng cứ dừng phơ tạm dịa sở mạ thị chân nơi phải được nhóm đấng nhóm bắt đầu lưu ca phơ sở mạ thị nơi phải được nhóm phơ sở mạ thị nhóm tay tầm nhiên nơi chân hạt đấng thầm mây thầm mây
កម្មវិធីជាច្រើននៅពេលបច្ចុប្បន្នខ្ញុំរកឃើញកម្មវិធីមួយចំនួនដែលកំពុងតែធ្វើការបង្ហាត់បង្ហាញទៅកាន់បងប្អូនជាពិសេសក្នុង Master 2.0 ភាគច្រើនគឺការចេញអំពីការរៀនគុំជាមួយនឹង process ដែលនៅពេលដែលខ្ញុំធ្វើសមាធិខ្ញុំចាប់ផ្ដើមមានអីមួយចេញមកអញ្ចឹងនៅការស្វែងយល់អំពីតារាសាស្ត្រគេថាបើសិនខ្ញុំព្យាយាមធ្វើទៅតាម process មួយចំនួនខ្ញុំអាចជាមនុស្សម្នាក់ដែលជួយអ្នកដទៃទៀតឲ្យខ្លាចទៅជាអ្នកដបកាអញ្ចឹងបានរយៈពេលនៅពេលបច្ចុប្បន្ននេះបងប្អូនយើងនៅពេលដែលគាត់ចូល Master 2.0 អ្នកខ្លះគាត់ខ្លាចជា coach គាត់ខ្លាចជា trainer គាត់ខ្លាចជាអ្នកដឹកនាំអីល្អអញ្ចឹងទៅអ្នកខ្លះគាត់ចូលមកគាត់មានលទ្ធភាពដូរឡើងតំណែងពីនៅម្ដុំនេះមកថ្នាក់ជាតិគ្រប់គ្រងក្រុមហ៊ុនដែលគាត់ធ្វើការនៅទូតាមប្រទេសបាទជាទូទៅអ្វីដែលខ្ញុំមើលឃើញដោយសារតែនៅក្នុងដំណើរនៃការស្វែងយល់ខ្លួនយើងតាក់ទងជាមួយនឹងតារាសាស្ត្រគឺអាចថា the master of master ទីមួយគឺយើង master ខ្លួនឯងបាទយើង master ខ្លួនឯងយើង master ខ្លួនឯងរួចហើយយើង master the master of master គឺនៅកន្លែងបងប្អូនខ្ញុំស្គាល់ច្រឡំថា the master នៃអតីតខ្ញុំមានតួអង្គនៅក្នុងខ្លួនខ្ញុំជាច្រើនតួអង្គនៅក្នុងខ្លួនរបស់ខ្ញុំបងប្អូនក៏ដូចគ្នាដែរព្រោះថាបងប្អូនអ្នកខ្លះអត់បានធ្វើ process អត់បានអីចឹងទៅនៅក្នុងបងប្អូនយើងភាសារបស់បងប្អូននិយាយគឺជាភាសារបស់អ្នកអតីតអាចភាសាអតកអាចភាសាម្ដាយអាចភាសាអ្នកនេះអាចភាសាអ្នកនោះហើយភាសាចើងគេនិយាយថា70ទៅ80%គឺភាសាមួយចំនួនគឺអត់ជួយយើងជោគជ័យទេនៅពេលដែលនិយាយពីលុយអ្នកខ្លះគាត់និយាយថាលុយមិនអាចទិញសុភមង្គលបានភាសាហ្នឹងបាទតួអង្គហ្នឹងមិនមែនជាតួអង្គរបស់បងប្អូនប៉ុន្តែប្រកបទេគឺជាការស្ពាយនៅជំនឿការស្ពាយនៅភាសារបស់អ្នកតៃអញ្ចឹងបងប្អូនត្រូវ master ត្រូវគ្រប់គ្រងត្រូវដឹកនាំនៅតួអង្គក្នុងខ្លួនរបស់យើងតែតួអង្គណាខ្លះដែលយើងត្រូវអនុញ្ញាតឲ្យគាត់មកដើរជាមួយយើងនៅក្នុងជីវិតរបស់យើងដើម្បីគាត់ទទួលបានភាពវិជ្ជាទទួលបានភាពជោគជ័យសុភមង្គលនិងការកាលានុត្រសម្បត្តិហើយតួអង្គណាខ្លះដែលយើងត្រូវសម្លាប់ចោលនៅក្នុងខ្លួនរបស់យើងបាទតួអង្គមួយចំនួននៅក្នុងខ្លួនរបស់យើងគឺយើងត្រូវឃៀលយើងត្រូវឲ្យគាត់ rest in peace តួអង្គនៅក្នុងខ្លួនរបស់យើងខ្ញុំនិយាយតួអង្គខ្លួនរបស់យើងអញ្ចឹងបើសិនតែយើងអត់យល់ពីកន្លែងហ្នឹងទេបាទយើងនឹងមានបញ្ហាច្រើនដូចតែនៅក្នុងខ្លួនយើងពោពេញទៅដោយចំនួនពោពេញទៅដោយភាពមិនចុះសម្រុងរវាងការគិតចិត្តចង់មានចិត្តចង់បានតែឮសំឡេងដែលប៉ាមកឪពុកម្ដាយឬក៏ដូនតារបស់យើងប្រាប់ថាក៏មានចានពេកប្រយ័ត្នចោលប្លន់ក៏មានចានពេកលុយមិនអាចយកទៅវិញបានទេបន្ទាប់ពីស្លាប់ទៅរយយើងឃើញអ្នកមួយចំនួនតាម Facebook គាត់បន្តចែករំលែកគាត់ចែករំលែកដោយមានមនសិការគាត់ចែករំលែកដោយមានការយល់ដឹងគាត់ចែករំលែកដោយសារតែគាត់អត់មានអីធ្វើគាត់ទៅណេពេកអញ្ចឹងអ្វីមួយដែលយើងត្រូវធ្វើគឺយើងត្រូវ master ខ្លួនឯងអញ្ចឹងបានកម្មវិធីរបស់ខ្ញុំដាក់ថា Master 2.0ឥឡូវនេះខ្ញុំកំពុងតែ design កម្មវិធី Wealth Mastery 2.0 សម្រាប់បងប្អូនយើងនៅក្នុង Mastery 2.0 ហើយបងប្អូនយើងនៅខាងក្រៅ Mastery 2.0 ក៏បងប្អូនអាចមានឱកាសចូលបានដែរតែគ្រាន់ថា investment បាទក៏ការបង់ថ្លៃចូលវាខុសគ្នាចំពីដងហើយអ្វីដែលសំខាន់គឺខ្ញុំដោតទៅលើបងប្អូនយើងនៅក្នុង Mastery 2.0 ចាំបើសិនជាបងប្អូនចាប់អារម្មណ៍ព្រោះកម្មវិធី Wealth Mastery គឺខ្ញុំធ្វើរយៈពេលបាទពីយប់ចិត្ត3ថ្ងៃបាទធ្វើនៅលើភ្នំដោយសក្តីដោយឡែកយើងនិយាយអំពីការកសាងទ្រព្យមូលហេតុដែលខ្ញុំនាំពួកគាត់ទៅទីនោះដោយសារតែយើងត្រូវការកន្លែងដែរឆ្ងាយពីកន្លែងគាត់ធ្វើការឆ្ងាយពី business របស់គាត់ដើម្បីឲ្យគាត់មានអារម្មណ៍មួយផ្សេងត្រឡប់មកវិញខ្ញុំនឹងដឹកនាំពួកគាត់ធ្វើកម្មវិធីតាក់ទងជាមួយនឹង financial growth បាទបន្ទាប់ពី dehypnotize ខ្លួនឯងហើយដោយថាពីមុនយើងទទួលបានការសម្ដំពីសង្គមសម្ដំប្រាប់យើងថាលុយមិនអាចផ្ដល់ឲ្យយើងលុយមិនអាចទិញសុភមង្គលបានទេអញ្ចឹងគេសម្ដំយើងហើយសម្ដំតតនេះស្លាប់ទៅមិនអាចយកលុយទៅបានទេអញ្ចឹងគឺជាភាសាសម្ដំដែលធ្វើឲ្យមនុស្សក្រអញ្ចឹងយើងត្រូវតែដកអាការសម្ដំនឹងឡើងវិញដកអាការសម្ដំនឹងចេញនៅក្នុងភាសាបច្ចេកទេសផ្នែក healing គេហៅថា dehypnotize យើងដឹងហើយពីមុន
អ្នកខ្លះគេគ្រាន់តែដាក់កាយនៅភ្នែកតិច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 គេវល់ចុះវល់ឡើងយឹងងោយើងដាច់ផ្ងារឬហើយគេអាចយកខ្សែដៃខ្សែកនាឡិកាឬក៏របស់មានតម្លៃពីខ្លួនយើងអត់ដឹងខ្លួនដោយសារគេចេះសម្ដំតែយើងអត់សម្ដំគឺយើងឌីហឹបថាយើងដោះការសម្ដំដោះការសម្ដំដែលមាននៅក្នុងបេះដូងរបស់យើងមាននៅក្នុងប្រព័ន្ធជំនឿរបស់យើងប្រព័ន្ធប្រតិកម្មរបស់យើងដែលធ្វើឲ្យយើងពិបាកមានឬក៏មានហើយតែនៅតែមានអារម្មណ៍ខ្វះខាតខ្វះខាតខ្វះខាតអញ្ចឹងសម្រាប់បងប្អូនយើងដែលចាប់អារម្មណ៍លើកទឹកចិត្តឲ្យសាកសួរព័ត៌មានពិសេសបើសិនបងប្អូននៅក្នុង Mastery 2.0 បាទតំណាក់តំណងមកក្រុមការងាររបស់យើងដោយសារតែទីកន្លែងមានកំណត់ពេលលៀនមានកំណត់ព្រោះឯងនៅពេលបច្ចុប្បន្នជាទូទៅនៅពេលដែលយើងចាប់ផ្ដើមកម្មវិធីមួយការចុះឈ្មោះចូលនឹងលឿនមែនទែនដោយ cash flow មិនទាន់ដល់ពេលផងនៅខ្វះ2សប្ដាហ៍មួយសប្ដាហ៍ទៀតយើងបាន 90% ហើយអ្នកចុះឈ្មោះ Mastery 2.0ក្រុមទី11ឥឡូវបានជា20អ្នកហើយអញ្ចឹងខ្ញុំជឿជាក់ថា Valve Mastery Bootcamp ឆ្នាំ2019របស់យើងដែលមានត្រាវលា2យប់2ថ្ងៃជាងនេះបាទនឹងមានអ្នកចូលរួមច្រើនហើយដោយសារតែកម្មវិធីនេះគឺជាកម្មវិធីដែលមានលក្ខណៈ intensive បាទខ្ញុំអត់យកមនុស្សច្រើនប្រហែលទេដោយសារតែយើងមានបន្ទុកការងារជាច្រើនដើម្បីជួយ support ជួយគ្រប់គ្រងបងប្អូនចឹងសំណួរដែលខ្ញុំចង់ចោទសួរទៅកាន់បងប្អូនយើងម្ដងហើយម្ដងទៀតគឺបងប្អូនអាចសួរខ្លួនឯងបាទ Who am I? Who am I នៅទីនេះនៅពេលដែលយើងឆ្លើយកុំឆ្លើយ I am Kham Piseth I am a business coach I am a success coach I am a father I am a husband I am Cambodian អីមែនទេគឺតកតងជាមួយនឹង inner quality គុណភាពនៅផ្នែកខាងក្នុងរបស់យើងតកតងសម្ដានរបស់យើងតកតង DNA របស់យើងតើតើជាមួយនឹង belief តើតើមនសិការរបស់យើងតើតើយើងជាអ្នកគេបាទអញ្ចឹងយើងត្រូវការដំណើរបែបវិទ្យាសាស្ត្រដំណើរបែបសង្គមព្រោះឲ្យដំណើរបែបសម្ដានឬក៏ដួងព្រលឹងដើម្បីយើងដឹងថាតើយើងជាអ្នកគេអញ្ចឹងខ្ញុំលើកទឹកចិត្តឲ្យបងប្អូនយើងព្យាយាមសួរខ្លួនឯងបាទព្រោះហើយនៅពេលដែលយើងចាប់ផ្ដើមសួរខ្លួនឯងនៅពេលណាមួយនោះមានអីមួយចាប់ដើមចេញមកម្ដងហើយម្ដងទៀតម្ដងទៀតដោយសារតែបងប្អូនគឺជាគ្រូដ៏ធំបងប្អូនគឺជា master ឲ្យខ្លួនឯងអញ្ចឹងបានខ្ញុំដាក់កម្មវិធី Mastery 2.0 នេះគឺយើង master ខ្លួនឯងហើយនៅពេលដែលយើង master ខ្លួនឯងបានហើយយើងត្រូវបន្តអភិវឌ្ឍខ្លួនឯង master ខ្លួនឯងឲ្យបានកាន់តែប្រសើរឡើងម្ដងទៀតពាក្យថា 2.0 គឺយើងត្រូវបន្តនៅក្នុងការអភិវឌ្ឍខ្លួនឯងដើម្បីយើងមានលទ្ធភាពនៅក្នុងការ master ខ្លួនឯងម្ដងហើយម្ដងទៀតម្ដងទៀតដែលសានជុំវិញខ្លួនយើងពោពេញទៅដោយរឿងរ៉ាវមួយចំនួនដែលពេលខ្លះទាញយើងទៅឲ្យធ្លាក់ចុះដោយសារតែមិនមែនដោយសារគេទីគឺដោយសារតែយើងអពមមានអត់ល្អអញ្ចឹងចុះឡើងអ្នកខ្លះបើទៅ Facebook search ចុះ search ឡើងគាត់ខាតពេកធ្លាក់ចុះអីគេគឺប្រាក់ចំណូលធ្លាក់ចុះអីគេអាឡៃមើលអញ្ចឹងទៅចាប់ដើមផ្សោយនេះធ្លាក់ចុះអីគេមើលយូរយូរអញ្ចឹងទៅបាទផ្លិចបាយផ្លិចទឹកអត់ទៅហាត់ប្រាណសុខភាពអត់ល្អចានឹងឯងដែលខ្ញុំនិយាយថាធ្លាក់ចុះដោយសារតែយើងអត់ master ខ្លួនឯងយើងអត់ចេះប្រើប្រាស់ពេលវេលាជីវិតរបស់យើងបានល្អអញ្ចឹងសំណួរម្ដងហើយម្ដងទៀតសួរតែ Who am I? Who am I? Who am I? បងប្អូនអាចធ្វើវិធីសាស្ត្រនេះមួយបងប្អូនសមាធិបិទភ្នែកព្រោះហើយសួរបាទកុំប្រើសំឡេងគ្រាន់តែឃើញពាក្យថាតើខ្ញុំជាអ្នកណាឬក៏ Who am I? នឹកឃើញពាក្យនេះយូរយូរទៅអត់ចាំបាច់នឹកឃើញពាក្យហ្នឹងទេតែធ្វើមិនឲ្យពាក្យថាតើខ្ញុំជាអ្នកណាគេហ្នឹងគឺនៅគ្រប់សារពាង្គកាយរបស់យើងនៅក្នុងបេះដូងរបស់យើងនៅក្នុងខ្លួនរបស់យើងនៅក្នុងក្បាលរបស់យើងនៅក្នុងដៃរបស់យើងនៅក្នុងជើងរបស់យើងគ្រប់ចំណែកនៃសារពាង្គកាយរបស់យើងបង្កប់ទៅដោយភាសាមួយគឺ Who am I នៅពេលណាមួយបងប្អូនចាប់ផ្ដើមមានអាការៈអីមួយបាទពេលខ្លះចាប់ផ្ដើមព្រឺខ្លួនពេលខ្លះចាប់ផ្ដើមមានអីមួយដែលយើងអត់អាច control ខ្លួនឯងបានដោយសារតែអ្វីៗទាំងអស់នៅក្នុងខ្លួនយើងគឺជាការរក្សាទុកនៅ energy នៅធម្មពលនៅ prana prana ភាសាសំស្ក្រឹតគឺ life force បាទធម្មពលជីវិតនៅក្នុងភាសាចិនគឺ chi បាទជប៉ុន ki អញ្ចឹងវាពាក់ព័ន្ធជាមួយនឹងធម្មពលបាទខ្មែរយើងគឺធម្មពលដោយសារតែចំណាយទាំងអស់នៅក្នុងខ្លួនរបស់យើងគឺជាធម្មពលហើយធម្មពលគឺរក្សាទុកនៅព័ត៌មានមួយចំនួននៅចំណែកនៃខ្លួនរបស់យើងហៅថាព័ត៌មានប
មួយចំនួនល្អក៏មានមួយចំនួនអត់ល្អអញ្ចឹងយើងត្រូវសួរសំណួរនឹង who am I who am I who am I បាទចឹងអរគុណច្រើនសម្រាប់បងប្អូនយើងដែលបានទស្សនាខ្សែវីដេអូមួយនេះខ្ញុំជឿជាក់ថាការចែករំលែកនេះជាគុណប្រយោជន៍មួយសម្រាប់បងប្អូនយើងហើយខ្ញុំលើកទឹកចិត្តឲ្យបងប្អូនយើងជួយសហការជាមួយខ្ញុំដើម្បីចែករំលែកខ្សែវីដេអូនេះដើម្បីបងប្អូនផ្សេងទៀតក៏មានឱកាសក្នុងការសិក្សារៀនសូត្រហើយបើសិនជាបងប្អូនទទួលបាននូវការចែករំលែកពីខ្សែវីដេអូនេះទស្សនាខ្សែវីដេអូនេះនៅលើ Facebook អត់ទាន់ Like Page ខ្ញុំបាទបងប្អូនអាច Like ដោយសារតែខ្ញុំនឹងបន្តព្រោះការចែករំលែកចំណេះដឹងដែលមានសារៈសំខាន់មានប្រយោជន៍ដើម្បីឲ្យបងប្អូនយកទៅប្រើប្រាស់នៅក្នុងជីវិតនៅក្នុងការងារនៅក្នុងអាជីវកម្មនៅក្នុងការវិនិយោគពីប្រទេសទៅប្រទេសហើយបើសិនជាបងប្អូនទស្សនាខ្សែវីដេអូរបស់ខ្ញុំនៅលើ YouTube កុំភ្លេច Subscribe បាទ Subscribe បាទអញ្ចឹងជូនពរដល់បងប្អូនយើងជួបតែសេចក្តីសុខសេចក្តីចម្រើនសុភមង្គលហើយជារឿយរឿយខ្ញុំតែងតែនិយាយភាសាមួយបាទទី1គឺយើងត្រូវចេះស្រឡាញ់ខ្លួនឯងតែពេលដែលយើងស្រឡាញ់ខ្លួនឯងយើងស្រឡាញ់ក្រុមគ្រួសាររបស់យើងបានព្រោះបើសិនតែយើងអត់ស្រឡាញ់ខ្លួនឯងយើងអត់ថែទាំសុខភាពខ្លួនឯងយើងអត់ចេះមើលការខុសត្រូវខ្លួនឯងសុខភាពធ្លាក់ចុះយើងមានពេលណាទៅស្រឡាញ់គ្រួសាររបស់យើងអញ្ចឹងគ្រួសាររបស់យើងគាត់នឹងរវល់ជាមួយយើងហើយបន្តមកទៀតគឺយើងត្រូវស្រឡាញ់អតិជនបើសិនតែយើងចេះស្រឡាញ់ខ្លួនឯងយើងចេះស្រឡាញ់គ្រួសារយើងគ្រប់គ្រងខ្លួនឯងបានយើងគ្រប់គ្រងក្រុមគ្រួសារបានយើងមានទឹកចិត្តមានក្តីស្រឡាញ់ចំពោះអតិជនគឺយើងស្រឡាញ់ដល់ចិត្តស្មោះសរដោយសារតែយើងជួយខ្លួនឯងបានយើងជួយក្រុមគ្រួសាររបស់យើងបានហើយនៅពេលដែលយើងនិយាយថាខ្ញុំចង់ជួយអតិជនគឺជាភាសាមួយដែលផុសចេញពីការពិតរបស់យើងបាទអរគុណច្រើនជូនពរដល់បងប្អូនយើងមានសេចក្តីសុខសេចក្តីចម្រើនហើយយើងជួបគ្នានៅពេលក្រោយជម្រាបលាបាទ